គ្រាន់តែប្រហែលថ្ងៃហ្នឹងប្រតិកម្មរឿងកូនកឹមសុខាចង់ធ្វើសមាជិកកោចបមិនទាន់ចប់ហ្នឹងគេស្រែកបាយបហាប៉ុណ្ណឹងហើយហ្នឹងអត់ទាន់ថាកឹមសុខាអត់ដាក់មកហ្នឹងមិនទាន់ទេនៅញញញញញញញនៅក្នុងទៀតអូននឹងខុសពីគណៈបកប្រជាជនហ្នឹងគណៈបកប្រជាជនក៏ដាក់កូនគាត់ថាអ្នកគ្រប់គ្រងដឹងវាថាម៉េចទេដាក់កូនគាត់ចឹងហើយបានទុកចិត្តគេទិញវាមិនបានខ្ញុំថាអើដូចតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរគាត់ថាដាក់កូនគាត់ធ្វើមេប៉ូលីសទាហានចឹងហើយបានគេទិញបានដាក់គេផ្សេងមកគេបាញ់អញទៅហ่ะដាក់កូនអញចឹងហើយចឹងបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាម៉េចទេអើបើមិនឲ្យដាក់កូនអញដាក់កូនឯងចុះហាហើយពួកនឹងវាយបហាអូសតបៈពួកដល់ពេលខ្លួនវាដាក់ដែរបងប្អូនអាត្រង់ហ្នឹងដែលខ្ញុំចង់សួរបងប្អូនថាវាប្រឆាំងអីអូនឹងវាប្រឆាំងហ្នឹងឯងមាត់វាថាប្រឆាំងអ៊ំខាអូគាត់ឌៀមដាមឲ្យគណៈបកប្រជាជនរឿងបោះឆ្នោតជាកញ្ចប់បងប្អូនស្គាល់បោះឆ្នោតជាកញ្ចប់ទេបោះឆ្នោតជាកញ្ចប់ហ្នឹងគឺបោះក្បាលម៉ាស៊ីនរដ្ឋសភានឹងផងបោះរដ្ឋាភិបាលផងការពិតក្នុងរឿងត្រឹមត្រូវពិភពលោកដែលមានអាណាមានដូចស្រុកខ្មែរបោះកញ្ចប់ចឹងឯងគេត្រូវបោះឆ្នោតរើសរចនាសម្ព័ន្ធក្នុងរដ្ឋសភាឲ្យហើយឲ្យកើតជាសភាពេញអង្គរួចហើយបានសភាពេញអង្គហ្នឹងបោះឆ្នោតរៀបចំរដ្ឋាភិបាលវាទៅចឹងវាកើតតាមលំដាប់វាសិនណាកើតម៉ែហើយបើកើតកូនដល់ពេលចរចាគ្នាមួយគណៈបកហ្វុនបច្ចកានងរដ្ឋាភិបាលបង្កើតឡើងដោយសម្លេង2/3នៃរដ្ឋសភាទាំងអស់មិន 50% បូក1ដោយឥឡូវទេដល់ពេលអញ្ចឹងគណៈបកប្រជាជនគេពឹងគណៈបកហ្វុនសម្បត្តិហ្នឹងដើម្បីឲ្យបោះឆ្នោតឲ្យគេគ្រប់2/3ដល់ពេលទៅចែកគ្នាទៅស្ដេចកំប្រាស់នេះគាត់ទាធ្វើប្រធានរដ្ឋសភាគាត់ទាបើមិនបានធ្វើអីគាត់ធ្វើប្រធានរដ្ឋសភាព្រោះអីព្រោះយើងមកពឹងគាត់ដែរគណៈបកប្រជាជននោះមកពឹងគណៈបកហ្វុនពេជ្រឲ្យបោះឆ្នោតឲ្យខ្លួនឯងធ្វើនាយករដ្ឋមន្ត្រីអញ្ចឹងព្រមឲ្យដាច់កំប្រាស់ធ្វើប្រធានរដ្ឋសភាហើយគេចែកគណៈកម្មការអីរួចស្រេចតាមធម្មតាគេត្រូវការបោះឆ្នោតរដ្ឋសភាឲ្យចេញសិនឲ្យវាមានមេមានកោយមានប្រធានមានអនុប្រធានវាមានគណៈកម្មការវាឆ្អែតសិនចប់សពគ្រប់បានគេចាប់ដើមបោះនាយករដ្ឋមន្ត្រីដល់គណៈបកប្រជាជនជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ទុកចិត្តណាទុកចិត្តខ្លាចបោះឆ្នោតប្រធានរដ្ឋសភាហ្នឹងគណៈបកប្រជាជនជួយបោះឲ្យស្ដេចកំប្រាំហ្នឹងបានធ្វើប្រធានរដ្ឋសភារដ្ឋសភាកើតរួចហើយលោតរដ្ឋសភាហ្នឹងអត់បោះឆ្នោតឲ្យគាត់ធ្វើនាយករដ្ឋមន្ត្រីដល់តែអញ្ចឹងគាត់កើតអាកំណត់បោះឆ្នោតកញ្ចប់ហ្មងគឺថាម៉ាលីសហ្នឹងណាម៉ាសភៅហ្នឹងមកមកกระดาษហ្នឹងមកអាណាធ្វើប្រធានសភាអាណាធ្វើអនុប្រធានសភានិយាយហើយអាណាធ្វើរដ្ឋមន្ត្រីអាណាធ្វើនាយករដ្ឋមន្ត្រីនិយាយហើយរួចបោះឆ្នោតមកគឹបហ្នឹងទៅទាំងអស់ហ្មងអាប្រធានសភាក៏កើតអនុប្រធានក៏កើតគណៈកម្មការក្នុងរដ្ឋសភាក៏កើតអានាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនេះក៏កើតមកដែរអានឹងគេហៅកូនហើយម៉ែកើតទន្ទឹមគ្នាបោះឆ្នោតកញ្ចប់និយាយពីអ៊ំខាគាត់បានដៃអូវៃរដ្ឋាភិបាលមិនដែលទេលើលោកនេះមិនដែលទេបងប្អូនហើយឃើញណាមានតែស្រុកខ្មែរទេបោះឆ្នោតកញ្ចប់បានអ៊ំខាវត្តណាអានាយករដ្ឋមន្ត្រី2ក៏ចឹងដែរមិនដែលឃើញទេបងប្អូនមានតែស្រុកខ្មែរទេអ៊ំខាណានាយករដ្ឋមន្ត្រី2សញ្ញេស្អីស្អីនាយករដ្ឋមន្ត្រីទី1ដាច់កំប្រាំនាយករដ្ឋមន្ត្រីទី2ស្រុកខ្មែរអូយនិយាយពីដណ្ដើមអំណាចគ្នាមកពិភពលោកមិនដែលមានទេកណ្ដាស់មួយសញ្ញេ2នាក់ស្រាប់តែគាត់ជាមួយអ៊ំស៊ីនេះបងប្អូនចាណាមើលសពថ្ងៃគ្រាន់តែមិនហៅប្រធានទាំងពីរប្រធានទី1ប្រធានទី2ណាប៉ិនសញ្ញេទាំងពីរដូចគ្នានោះណាប្រជាកអីអង្គុយដូចគ្នានោះណាអាត្រង់ហ្នឹងណាខ្ញុំនិយាយថាបងប្អូនណាឲ្យតែខាងបងប្អូនបងប្អូនត្រូវហ្មងណាឲ្យតែខាងបងប្អូនបងប្អូនត្រូវហ្មងណាគ្រាន់តែវាអត់ប្រើឈ្មោះថាប្រធានទាំងពីរតាប៉ុន្តែន័យរបស់វាគឺប្រជាសញ្ញេនោះណាដូចគ្នាជាមួយនឹងយុរដ្ឋមន្ត្រីទី1ទី2ដែរអាបោះឆ្នោតជាកញ្ចប់ដូចគ្នាមួយថ្ងៃមុនហ្នឹងអ៊ំខាគាត់ទៀមទាបោះឆ្នោតកញ្ចប់ទៀមទាសុំបោះឆ្នោតកញ្ចប់ហើយគាត់សុំថាឲ្យពេលដែលប្រជុំភ្លាមហ្នឹងណាប្រជុំសភាដែលគាត់ចូលរួមហ្នឹងគណៈបកសង្គ្រោះជាតិ55នាក់ចូលរួមហ្នឹងសុំឲ្យមានវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងពីព្រោះខ្លាចសមាជិករដ្ឋសភាខាងគណៈបកប្រជាជនហ្នឹងអត់បោះឆ្នោតឲ្យគាត់ធ្វើអនុប្រធានរដ្ឋសភាព្រោះគាត់បានធ្វើអនុប្រធាននោះហើយវាបោះរឿងច្រើននៅក្នុងរដ្ឋសភាហ្នឹងតិចបោះឲ្យគេរួចហើយស្រាប់តែគេអត់បោះឲ្យអញធ្វើអនុប្រធានរដ្ឋសភាអញ្ចឹងគាត់ថាសូមឲ្យបោះកញ្ចប់កាលពីមុនតិចទៀនគេថាបោះកញ្ចប់ដល់ឥឡូវខ្លួនឯងខ្លាចមិនបានធ្វើអនុប្រធានរដ្ឋសភាទាបោះកញ្ចប់ហើយថាឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងទៅផងពេលប្រជុំហ្នឹងព្រោះខ្លាចសមាជិកគណៈបកប្រជាជនហ្នឹងអត់មានមេមានកោអញ្ចឹងបោះឆ្នោតទៅវាអត់ជាប់គាត់អញ្ចឹងសូមឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនទៅផងដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ផ្ទាន់ថាម៉េចទៅវិញហ៎អេកាលពីមុនបាតកម្មឡើងសតហ៊ុនសែនអើយចុះចេញទៅនៅមិនបានទេហ៊ុនសែនអើយចុះចេញទៅឃើញមុខហ៊ុនសែនមិនបានទេស្រាប់តែឥឡូវស្អីក៏ហ៊ុនសែនស្អីក៏ហ៊ុនសែន ត្រូវហើយបងប្អូនចាំណាមើលស្អីក៏ហ៊ុនសែនប្រជុំហ៊ុនសែនអត់ទៅអត់បានចុះកាលពីមុនស្អប់ហ៊ុនសែនក៏ខ្លាំងម៉េចតាមពិតវាមានស្អប់អីវាបងប្អូនវានិយាយចឹងអត់បានលឹកណោតទេភ័យវែងនឹងភ្លុកទឹកភ្លុកដីអ៊ំខាខ្ញុំអ៊ំស៊ីខ្ញុំខ្ញុំថាទៅបងប្អូនទៅកុំភ័យខ្ញុំណាបងប្អូនមិនបោះឆ្នោតឲ្យក៏អត់បញ្ហាដែរសំខាន់បំផុតទៅបងប្អូនអាចបង្កើតគណៈបកមួយដោយខ្លួនឯងរួចហើយបោះឆ្នោតរៀបចំគោលនយោបាយបោះខ្លួនទៅរើសគ្នាខ្លួនឯងនឹងទៅរៀបចំប្រព័ន្ធមួយឲ្យខ្លួនឯងមានអំណាចទៅបើបងប្អូនរើសបានប្រធានរបស់បងប្អូនសំស្របអាចដឹកនាំបងប្អូនឲ្យធ្វើរឿងនឹងបានណាបងប្អូនខ្ញុំតែដេកចកាសบายចិត្តហ្មងបងប្អូនឲ្យខ្ញុំបានសុខផងមុននឹងខ្ញុំងាប់នេះឲ្យខ្ញុំបានសុខផងស៊ីបាយតែមួយថ្ងៃ3ពេលទេតែសប្ថ្ងៃអាណិតទៅបានមក។